ម៉ែជាពាក្យដែលមានអត្ថន័យខ្លឹមសារសំខាន់ខ្លាំងណាស់ចំពោះកូនជាពាក្យដែលពីរោះរណ្ដំលីលំសំទៅដោយភាពផ្អែមល្ហែមដែលសើមជ្រួតជ្រាបដកជាប់នៅក្នុងដួងចិត្តរបស់កូនពេលណាដែលកូននឹកឃើញដល់ម៉ែសេចក្តីទុក្ខសោកខ្វាយខ្វល់កង្វល់ទាំងឡាយក៏រសាត់អស់ពីក្នុងចិត្តរបស់កូនព្រោះម៉ែជាអ្នកមានគុណដ៏ធំក្រៃលែងចំពោះកូនម៉ែជាអ្នកផ្ដល់កំណើតឲ្យកូនម៉ែជាអ្នកឲ្យនូវជីវិតដល់កូនឲ្យនូវក្តីស្រឡាញ់គ្រប់យ៉ាងដល់កូនកូនរស់រៀនមកដល់ថ្ងៃនេះក៏ដោយសារមានម៉ែម៉ែលំបាកក្នុងការចិញ្ចឹមកូនតាំងពីតូចរហូតដល់ធំពេលខ្លះម៉ែសឹងតែគ្មានអ្វីឲ្យកូនបរិភោគព្រោះម៉ែក្រគ្មានទ្រព្យសម្បត្តិដើម្បីចិញ្ចឹមកូនឲ្យបានសុខស្រួលតែម៉ែនៅតែខំប្រឹងប្រែងដោយភាពអំណត់អត់ធ្មត់យ៉ាងក្រៃលែងក្នុងការស្វែងរកអាហារមកចិញ្ចឹមកូនម៉ែហត់នឿយលំបាកខ្លាំងណាស់ទម្រាំតែចិញ្ចឹមកូនបានរស់ដល់ឥឡូវជីវិតរបស់ម៉ែសឹងតែរលត់ផុតពីភពផែនដីលែងបានឃើញពន្លឺថ្ងៃលែងបានឃើញមុខកូនដែលជាដួងចរណៃនៃដួងចិត្តម៉ែក៏អាចថាបានដោយសារម៉ែមានចិត្តល្អចំពោះកូនហ៊ានបូជាជីវិតឥតស្ដាយស្រណោះចំពោះកូននិងហ៊ានធ្វើអ្វីៗដើម្បីកូនគ្រប់យ៉ាងដូច្នេះហើយទើបម៉ែមានឈ្មោះថាជាព្រះរស់របស់កូនជាព្រះនៅក្នុងផ្ទះដែលចាំជួយថែរក្សាកូនគ្រប់ពេលវេលាពេលកូនជួបឧបសគ្គនានាកូនតែងបន់ព្រះសំពះទេវតាដតីឲ្យមកជួយកូនតែកូនបែរជាភ្លេចព្រះដែលកូនរស់នៅជាមួយរាល់ថ្ងៃទៅវិញកូនមិនបានដឹងថាព្រះដែលចាំជួយថែរក្សាកូនរហូតគឺមានតែព្រះនៅក្នុងផ្ទះប៉ុណ្ណោះព្រះនៅក្នុងផ្ទះជួយកូនដោយមិនចាំបាច់កូនបន់ស្រន់សែនព្រេនសំពះថ្វាយបង្គំសូមឡើយឲ្យតែម៉ែដឹងថាកូនមានសេចក្តីទុក្ខលំបាកនៅក្នុងជីវិតម៉ែតែងគិតពីកូនរហូតម៉ែពិបាកចិត្តជាងកូនទៅទៀតព្រោះម៉ែប្រឹងប្រែងរកមធ្យោបាយជួយកូនឲ្យផុតពីសេចក្តីទុក្ខលំបាកនេះហើយគឺជាសន្តានចិត្តព្រះនៅក្នុងផ្ទះរបស់យើងគ្រប់ពេលវេលាម៉ែតែងយកចិត្តទុកដាក់ថ្នាក់ថ្នមកូនទោះបីក្នុងកាលៈទេសៈណាក៏ដោយឲ្យតែម៉ែអាចចិញ្ចឹមកូនរស់គឺម៉ែមិនខ្វល់ឡើយមិនថាក្តៅមិនថារងាម៉ែពុះពីគ្រប់ឧបសគ្គដើម្បីបានប្រាក់យកមកចិញ្ចឹមកូនជីវិតរបស់ម៉ែផ្សារភ្ជាប់ទៅដល់ជីវិតរបស់កូនពេលកូនឈឺម៉ែក៏ឈឺជាមួយនឹងកូនពេលកូនយំម៉ែក៏យំជាមួយនឹងកូនហើយពេលដែលកូនសប្បាយរីករាយម៉ែក៏សប្បាយរីករាយជាមួយនឹងកូនដែរម៉ែរួមសុខរួមទុក្ខជាមួយនឹងកូនគ្រប់ពេលវេលាទោះបីជាវេលាថ្ងៃឬក៏វេលាយប់ម៉ែបារម្ភសុខទុក្ខកូនជានិច្ចកាលម៉ែមិនទាន់មានកូនម៉ែតែងបារម្ភពីជីវិតម៉ែខ្លាចលំបាកខ្លាចនឿយហត់តែពេលដែលម៉ែមានកូនជីវិតរបស់ម៉ែលែងខ្លាចលំបាកនឿយហត់អ្វីទាំងអស់ម៉ែភ្លេចគិតពីជីវិតខ្លួនឯងព្រោះម៉ែរវល់គិតតែពីជីវិតកូនជីវិតរបស់កូនគឺពិតជាសំខាន់ជាងអ្វីអ្វីទាំងអស់ទោះកូនអាក្រក់ល្អសខ្មៅត្រូវខុសក៏កូននៅតែជាកូនរបស់ម៉ែម៉ែនៅតែស្រឡាញ់កូនមិនប្រែប្រួលឡើយទោះម៉ែថត់នៅក្នុងជីវភាពដ៏សែនលំបាកយ៉ាយ៉ាប់ក្រខ្សត់អត់ឃ្លានដណ្ដាបខ្លាំងកម្រិតណាក៏ដោយក៏ម៉ែមិនបោះបង់កូនចោលឡើយម៉ែប្រឹងប្រែងចិញ្ចឹមកូនដោយញើសឈាមរបស់ម៉ែរហូតកូនមានជីវិតដល់ថ្ងៃនេះតើកូនកូនដឹងទេថាជីវិតរបស់កូនដែលមានមកដល់ថ្ងៃនេះវាបង្កប់ទៅដោយភាពល្វីងជូរចត់នៅក្នុងជីវិតរបស់ម៉ែយ៉ាងណាខ្លះយើងសាកស្រមៃមើលទៅថាការដែលយើងថត់នៅក្នុងផ្ទៃពោះរបស់ម៉ែក្នុងគ្រានោះតែយើងធ្វើឲ្យម៉ែរងទុក្ខលំបាកដោយសារយើងយ៉ាងណាខ្លះហើយការដែលយើងប្រសូតចេញចាក់ផ្ទៃរបស់ម៉ែតើម៉ែឈឺខ្លាំងប៉ុណ្ណាម៉ែរងទុក្ខវេទនាខ្លោចផ្សាប៉ុណ្ណា
ទម្រាំត្មែចំឡងកូនផុតពីសមុទ្រគ្រោះថ្នាក់ជីវិតរបស់ម៉ែសឹងតែខ្លាចជាចំណៃរបស់ម៉ាជូរីទៅហើយនេះគឺជារឿងពិតដែលកូនប្រុសស្រីទាំងឡាយមិនអាចបដិសេធបានពីព្រោះអ្នកណាដែលថាមិនធ្លាប់មានម៉ែអ្នកណាដែលថាមិនកើតចេញពីផ្ទៃពោះរបស់ម៉ែគឺមិនមានឡើយដូច្នេះហើយរឿងអ្វីដែលយើងត្រូវបំភ្លេចម៉ែរឿងអ្វីដែលយើងត្រូវធ្វើបាបចិត្តម៉ែធ្វើឲ្យម៉ែលំបាកចិត្តដោយសារយើងព្រោះអ្វីដែលយើងមានរាល់ថ្ងៃនេះគឺដោដោយញើសឈាមនិងជីវិតរបស់ម៉ែមុននឹងម៉ែមានកូនតើកូនកូនដឹងទេថាម៉ែធ្វើអ្វីខ្លះមុនពេលដែលកូនកើតមកម៉ែតែងធ្វើនៅហេតុការដែលគួរឲ្យកត់សម្គាល់ច្រើនយ៉ាងណាស់ដូចជាម៉ែកាលប្រាថ្នាចង់បានផលគឺកូនរមែងនមស្ការទេវតាដើម្បីសូមកូនម៉ែសួរនៅអ្នកខត្តរិទ្ធទាំងឡាយផងសួរនៅរដូវនិងឆ្នាំទាំងឡាយផងថាតើកូនកើតក្នុងរឹកណាក្នុងរដូវណាក្នុងឆ្នាំណាទើបបាននៅអាយុវែងម៉ែរងទុកដោយសារមានរដូវកាលម៉ែមានរដូវហើយក៏រមែងមានការតាំងគោឡើងហើយម៉ែក៏មានការចាញ់គោហូបមិនបានសម្រានមិនលក់ក្នុងខ្លួនម៉ែក្តៅណាស់ដូចជាផ្លូវឆេះទាំងរស់ព្រោះម៉ែចាញ់គោម៉ែមានការស្រឡាញ់កូនថ្នាក់ធ្នមកូនដែលកើតក្នុងពោះរបស់ម៉ែព្រោះហេតុនោះឯងទើបម៉ែមានឈ្មោះថាសុហទីស្ត្រីមានចិត្តល្អម៉ែរក្សាគោអស់មួយឆ្នាំឬចិត្តមួយឆ្នាំហើយទើបបានឆ្លងទន្លេសម្រាលកូនព្រោះហេតុនោះទើបម៉ែមានឈ្មោះថាជាអ្នកយន្តីឬជាអ្នកតៃស្ត្រីជាអ្នកឲ្យកូនបានកើតមកម៉ែជាអ្នកដែលលំបាកនឿយហត់ដោយសារកូនច្រើនជាអ្នកណាអ្នកណាទាំងអស់ម៉ែលំបាកក្នុងការពោះផ្ទៃកូនអស់ជាច្រើនខែម៉ែលំបាកក្នុងពេលដែលកូនកើតចាក់ផ្ទៃរបស់ម៉ែម៉ែលំបាកក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនម៉ែលំបាកតាំងពីកូនតូចរហូតដល់កូនធំទម្រាំតែម៉ែចិញ្ចឹមកូនបានរស់ម៉ែត្រូវរងនៅការលំបាកច្រើនណាស់ម៉ែជាអ្នកដែលកូនត្រូវការប្រាថ្នាចង់នៅជាមួយជារៀងរហូតពេលវេលាដែលកូនរស់នៅជាមួយម៉ែហាក់បីដូចជាខ្លីណាស់ព្រោះពេលវេលាដែលកូនធ្វើឲ្យម៉ែសប្បាយចិត្តគឺតិចតួចបំផុតតែពេលវេលាដែលកូនធ្វើឲ្យម៉ែពិបាកចិត្តច្រើនហួសនឹងថ្លែងច្រើនលើកច្រើនគ្រាហើយដែលកូនធ្វើឲ្យម៉ែយំកូនធ្វើឲ្យម៉ែលំបាកទាំងផ្លូវកាយលំបាកទាំងផ្លូវចិត្តកូនធ្វើឲ្យម៉ែគិតពីកូនព្រួយបារម្ភពីកូនដួងចិត្តរបស់ម៉ែត្រូវខ្ទេចខ្ទាំស្ទើរទ្រាំមិនបានក៏ដោយសារតែកូនទឹកភ្នែករបស់ម៉ែហូរស្ទើរខ្សោះអស់ពីខ្លួនក៏ដោយសារតែកូនតែកូនដឹងទេថាការឈឺចាប់របស់ម៉ែវាមានទំហំធំប៉ុណ្ណាគឺវាខ្លោចផ្សាណាស់ពេលដែលកូនធ្វើបាបចិត្តម៉ែកូនអើយម៉ែសុំអង្វរណាឈប់ធ្វើបាបម៉ែទៀតទៅកូនមិនអាណិតម៉ែខ្លះទេឬក្នុងកែវភ្នែករបស់កូនមានដែលមើលឃើញពីសេចក្តីទុក្ខលំបាករបស់ម៉ែដែរទេកូនមានអារម្មណ៍យ៉ាងណាពេលដែលកូនឃើញទឹកភ្នែករបស់ម៉ែស្រក់ហូរយំសោកដោយសារកូនប៉ុណ្ណឹងបានហើយកូនអើយឈប់ទៅណាកូនឈប់ឲ្យម៉ែលំបាកដោយសារកូនទៀតទៅឈប់សាបគ្រឿងញៀនឈប់ជក់អភិនឈប់ញៀនយ៉ាម៉ាឈប់ផឹកសូរ៉ាឈប់តវ៉ាជាមួយនឹងម៉ែឪឈប់ឲ្យម៉ែសោកសៅទៀតទៅណាកូនណាការឈឺចាប់របស់ម៉ែប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយឈប់បន្ថែមការឈឺចាប់ឲ្យម៉ែកាន់តែខ្លាំងជាងនេះទៅទៀតណាកូនកូនកូនទាំងឡាយតើអ្នកមានដឹងទេថាអ្នកម្ដាយរបស់យើងលះបង់អ្វីខ្លះដើម្បីយើងអ្នកសាករកនឹកទៅមើលថាទម្រាំតែយើងមានថ្ងៃនេះយើងធ្វើឲ្យអ្នកម្ដាយរបស់យើងលំបាកយ៉ាងណាខ្លះទាំងជីវិតទាំងការងារទាំងកម្លាំងញើសឈាមម៉ែបូជាទាំងអស់ចំពោះយើងហើយជាពិសេសតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះអ្នកមានដឹងទេថាកាយវិការការប្រព្រឹត្តរបស់ម៉ែមកលើអ្នកមានអ្វីខ្លះកាលអ្នកនៅតូចមិនថាអ្នកទៅណាមកណាស្ត្រីម្នាក់នេះមិនឲ្យអ្នកនឿយហត់ឡើយ
ស្ត្រីម្នាក់នេះតែងអបត្រកង3ពួរអ្នកជានិច្ចមិនថាអ្នកធំហើយក៏ដោយក៏ស្ត្រីម្នាក់នេះនៅតែអបក្រសបអ្នកជានិច្ចដែរឲ្យតែមានឱកាសមិនថាអ្នកកើតទុក្ខមិនសុខចិត្តឬមានវិបត្តិបញ្ហាអ្វីមួយក្នុងជីវិតរបស់អ្នកក៏ដោយស្ត្រីម្នាក់នេះនៅតែអាចជួយអ្នកបានគ្រប់ពេលមិនថាអ្នកនៅតូចឬធំមានក្រុមគ្រួសារហើយមានសេចក្តីសុខសប្បាយឬមានការខ្វល់ខ្វាយក្នុងរឿងអ្វីមួយក៏ដោយស្ត្រីម្នាក់នេះនៅតែគិតពីអ្នកជានិច្ចមិនថាអ្នករឹងមាំអាចឈរខ្លួនឯងបានហើយក៏ដោយក៏ស្ត្រីម្នាក់នេះនៅតែជួយទ្រជួយគ្រានអ្នកជានិច្ចមិនឲ្យអ្នកដួលឡើយចុះអ្នកវិញមាននឹកឃើញដល់ស្ត្រីម្នាក់នេះដែរទេមានដែលជួយសម្រាលទុក្ខស្ត្រីម្នាក់នេះដែរទេមានដឹងថាស្ត្រីម្នាក់នេះរងទុក្ខលំបាកដោយសារអ្នកខ្លាំងប៉ុណ្ណាទេប្រហែលជាអ្នកមើលមិនឃើញស្ត្រីម្នាក់នេះទេមើលទៅឬក៏មិនដឹងថាស្ត្រីម្នាក់នេះជាអ្នកណាហើយនៅទីណាស្ត្រីម្នាក់នេះមិននៅទីណាឆ្ងាយពីអ្នកឡើយគឺនៅក្បែរខ្លួនអ្នកនេះហើយស្ត្រីម្នាក់នេះមិនគឺអ្នកណាផ្សេងឡើយក្រៅអំពីអ្នកម៉ែព្រោះរាល់ពេលដែលកូនមានទុក្ខលំបាកមានតែម៉ែទេដែលជួយលួងលោមកូនជួយសម្រាលទុក្ខកូនជួយផ្ដល់សេចក្តីសង្ឃឹមនិងផ្ដល់ភាពកក់ក្ដៅដល់កូនអ្នកម៉ែរងទុក្ខច្រើនណាស់ដោយសារកូនក្នុងផ្នត់គំនិតរបស់ម៉ែគឺតែងតែគិតពីកូនព្រួយបារម្ភពីកូនគ្រប់ពេលវេលាទាំងអស់តែក្នុងផ្នត់គំនិតរបស់កូនមិនសូវគិតពីម៉ែឡើយកូនគិតអ្នកដតីសំខាន់ជាងម៉ែទាំងដែលដឹងថាអ្នកដែលនៅក្បែរមើលថែរក្សាកូនជានិច្ចគឺមានតែម៉ែក៏ដោយក៏កូនមួយចំនួនខ្លះនៅតែចាត់ទុកមិត្តភ័ក្តិនិងសង្សារថាសំខាន់ជាងម៉ែដែរទោះជាម៉ែលះបង់អ្វីៗគ្រប់យ៉ាងចំពោះកូនក៏កូននៅតែមិនខ្វល់ពីម៉ែមិនចាប់អារម្មណ៍នឹងអំពើល្អរបស់ម៉ែឡើយជីវិតរបស់ម៉ែគ្មានតែសេចក្តីសុខព្រោះសេចក្តីសុខរបស់ម៉ែគឺជាសេចក្តីសុខរបស់កូនបានន័យថាបើកូនមានសេចក្តីសុខម៉ែក៏មានសេចក្តីសុខដែរបើកូនមានទុក្ខម៉ែក៏ទុក្ខជាមួយនឹងកូនដូចគ្នាម៉ែពាក្យនេះពីរោះណាស់ក្នុងបេះដូងកូនមាននៅជានិច្ចលើបបោមាត់កូនព្រោះអ្នកជាអ្នកផ្ដល់កំណើតឲ្យកូនម៉ែផ្ដល់ឈាមគឺទឹកដោះដ៏មានព្រះគុណដែលមិនអាចកាត់ថ្លៃបានឲ្យកូនបានបើកជញ្ជក់សឹងតែខ្សោះអស់ពីទ្រូងម៉ែហើយម៉ែខំតស៊ូយកបាតដៃថ្នាក់ថ្នមការពារថែរក្សាកូនដោយមិនគិតពីការនឿយហត់ខ្លួនឯងឡើយម៉ែព្យាយាមតស៊ូរកប្រាក់ឲ្យកូនបានសិក្សាទូភ្លៀងផ្គរក្តៅរងាយ៉ាងណាម៉ែនៅតែមិនធ្ងោឲ្យកូនឮម៉ែទ្រាំអត់ទ្រាំឃ្លានមានជំងឺក៏ព្រោះតែកូននេះគឺជាពលីកម្មដ៏ធំធេងរបស់ម៉ែចំពោះកូនម៉ែជាព្រះព្រំធំអស្ចារ្យម៉ែជាទេវតារក្សាកូនម៉ែថ្នាក់ថ្នមស្នាក្បែរបុត្រស្ងួនម៉ែប្រឹងថែធួននួនពិសីម៉ែតែងតស៊ូបដូរជីវិតម៉ែមានដួងចិត្តពិតភក្តីម៉ែស្រឡាញ់កូនលើសអ្វីអ្វីម៉ែសែនល្អក្រៃថ្លៃជាងពេជ្រម៉ែហ៊ានលះបង់អ្វីទាំងអស់ម៉ែពិតចិត្តស្មោះមិនកែកិច្ចម៉ែគិតដល់កូនមិនដែលភ្លេចម៉ែល្អជានិច្ចចំពោះកូនម៉ែគឺជាព្រះល្អពេកក្រៃម៉ែតែងថ្នមបីថ្លៃមាសស្ងួនម៉ែជាព្រះរស់របស់កូនម៉ែដូចជាក្បូនជួយកូនថ្លៃម៉ែតែងការពាររងាក្តៅម៉ែទុកសោកសៅតែមិនធ្វើម៉ែអាចទ្រាំបានប្រាណរិញរៃម៉ែនៅភក្តីថ្លៃត្រានត្រាម៉ែផ្ដល់ទឹកដោះឲ្យកូនបានម៉ែតែងនិតនៅចិត្តគៀកកាយម៉ែគិតពីកូនគ្មានពេលស្បើយម៉ែមិនខ្វល់ឡើយជីវិតម៉ែតើអ្នកដែលនិយាយថាខ្ញុំស្រឡាញ់ពុកម៉ែទៅកាន់គាត់ដែរទេ
អ្នកដែលធ្លាប់ថ្វាយបង្គំពុកម៉ែដែរឬទេបើមិនទាន់ទេចូលអ្នកប្រញាប់ប្រញាល់ធ្វើឲ្យហើយទៅកុំឲ្យមានពាក្យថាពុកម៉ែកូនស្ដាយក្រោយណាស់ដែលមិនបាននិយាយពាក្យថាស្រឡាញ់ទៅកាន់ពុកម៉ែពុកម៉ែកូនស្ដាយក្រោយណាស់ដែលកូនមិនបានថ្វាយបង្គំពុកម៉ែពុកម៉ែកូនស្ដាយកំហុសណាស់ដែលកូនធ្វើខុសចំពោះពុកម៉ែពុកម៉ែកូនស្ដាយក្រោយណាស់ដែលកូនមិនដឹងថាពុកម៉ែគឺជាអ្នកមានគុណដ៏ធំធេងរបស់កូនពុកម៉ែកូនស្ដាយក្រោយណាស់ដែលកូនមិនទាន់បានសងគុណពុកម៉ែពាក្យទាំងអស់នេះតើបានប្រយោជន៍អ្វីទៅសម្រាប់ពុកនិងម៉ែចូលកូនពិចារណាផងណាកូនណា